បាទសូមស្វាគមន៍មកកាន់ផេករបស់ម៉ាញ៉េទិចស្មាតហ្វូនលោកអ្នកកំពុងតែទស្សនានៅក្នុងវីដេអូនេះគឺពិតជាបានប្លែកភ្នែកថ្ងៃនេះយើងខ្ញុំនឹងបង្ហាញជូនលោកអ្នកឲ្យបានដឹងអំពីម៉ូដែលជាច្រើនបាទប្រភេទ iPhone 7 Plus មក 8 Plus 8 8 XsMax បាទ11 Pro Max គឺមានច្រើនស៊េរីច្រើនម៉ូដែលមែនតែនសម្រាប់អតិថិជនដែលចង់បានហើយទស្សនានៅក្នុងវីដេអូនេះសូមកុំភ្លេចជួយ Like ហើយនឹងជួយ Share ឲ្យបានច្រើនផងដើម្បីមានឱកាសទទួលបានរង្វាន់និងតម្លៃកាន់តែពិសេសបាទគឺស្អាតស្អាតមែនតែនធានាមិនឲ្យលោកអ្នកខកបំណងឡើយហើយសូមបញ្ជាក់ថាម៉ាញ៉េទិចស្មាតហ្វូនផ្ដល់ជូនលោកអ្នកនៅទំនុកចិត្តជាពិសេសសម្រាប់អតិថិជនយើងមាន ការធានាជូនត្រឹមត្រូវបាទធានាយ៉ាងម៉េចទៅនៅពេលដែលលោកអ្នកបាទស្ថិតនៅក្នុងការធានាគឺយើងមិនបាច់ ជួសជុលទេបើសិនជាមានបញ្ហាបាទទៅលើចំណុចណាមួយបាទដោយដែលយើងបានជជែកគ្នានៅក្នុងពេលដែល ក្រោយពីការទិញហើយគឺយើងភាគច្រើនបដូរម៉ាស៊ីនថ្មីជូនអតិថិជនតែម្ដងมันមានការជួសជុលអីទេពីព្រោះនៅក្នុងការធានាអានេះគឺជាភាពរីករាយភាពរំភើបមួយដែលអតិថិជនតែងតែចង់បានបាទសម្រាប់អតិថិជនដែលត្រូវការបាទម៉ូដែលណាមួយនៅក្នុងចំណោមម៉ូដែលទាំងអស់នេះមានបិទលេខរៀងស្រាប់បាទមានខ្ទង់ហាមានខ្ទង់កៅប៉ុន្តែកុំច្រឡំណាបាទមិនមែនតម្លៃ40000 90000ទេបាទបិទលេខរៀងងាយស្រួលបាទបងប្អូនគាត់មើលទៅគាត់ថាអូខ្ញុំស្រឡាញ់ iPhone 7 Plus បាទលេខ48អiPhone X 6 ណា XsMax អីចឹងទៅបាទឬក៏iPhone 11បាទលេខ98ហ៎ហើយមានលេខ98 98 ប៉ុលបាទគឺមានច្រើនមែនតែនបាទដើម្បីបំពេញតម្រូវការរបស់អតិថិជនគឺមិនធ្វើឲ្យលោកអ្នកខកបំណងឡើយមានជម្រើសរើសបានតាមចិត្តនេះគឺជាអ្វីដែលអតិថិជនតែងតែចង់បានដូច្នេះម៉ាញេទិចស្មាតហ្វូនមិនធ្វើឲ្យលោកអ្នកខកបំណងទេមិនមែនថាចេះតែផ្សាយហើយមកដល់កន្លែង មានទូរស័ព្ទមកគ្រឿងពីគ្រឿងរើសគឺអត់ទេមានច្រើនរើសមកសបាយរើសមកពេញចិត្តផ្ដល់ជូននៅការប្រឹក្សាផ្ដល់ជូននៅការបកស្រាយបាទផ្ដល់ជូននៅការបកស្រាយចម្ងល់ផ្សេងៗបាទឲ្យអតិថិជនទិញទៅគឺប្រើដោយសបាយចិត្តតែម្ដងហើយសូមបញ្ជាក់ថាតម្លៃនេះគឺល្អមែនតើលោកអ្នកចង់ដឹងបាទសូមបញ្ជូនឆាតចូលក្នុង page បាទខមមិននៅក្រុមវីដេអូនេះហើយក៏លោកអ្នកអាចម្នាក់តំណងឬក៏អញ្ជើញមកកាន់ហាងម៉ាញេទិចក៏បានដែរដើម្បីទស្សនាដើម្បីប៉ះដើម្បីស្ទាបដើម្បីធ្វើតេស្តបាទចង់ដឹងថាវាល្អឬក៏អត់យកទៅប្រើគឺមិនអោយលោកអ្នកខកបំណងឡើយបាទនេះគឺជាអ្វីដែលម៉ាញេទិចចង់ឲ្យអតិថិជនទទួលបានគឺចំណាយលុយទៅទទួលបានរបស់ល្អយកទៅប្រើប្រាស់ហើយលោកអ្នកនឹងមិនខកបំណងឡើយបាទទីតាំងរបស់ម៉ាញេទិចស្មាតហ្វូនគឺមានបាទនៅ សាទំនប់ស៊ីធីមលបាទនៅលើផ្លូវកម្ពុជាក្រោមបាទជាប់ធនាគារ ABA បាទចម្ងាយត្រឹមតែប្រមាណម៉ែត្រទេមើលឃើញបាទនិយាយទៅ ABA ហើយនៅសាខាកម្ពុជាក្រោមទល់មុខ Pizza Company ជាប់ស្តុកហាងនំប៉័ងទូលេសួរហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តលេខទូរស័ព្ទវេលុយសូមបញ្ជាក់ណា076 ការ៉េ 9 888